ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំចូលមកឡើយពេលនេះខ្ញុំព្រៀនបងប្អូនខ្ញុំវាឲ្យឲ្យវាចេះបើកឡានខ្ញុំមិនឲ្យវាបើកផ្លូវអីទេឲ្យវាបើកផ្លូវអញ្ចឹងអញ្ចឹងណាអឺយើងរៀនវាបន្តិចបន្តិចទៅគីឡូវាចេះធំឡើងចេះស្រាប់ណាកុំឲ្យទៅរៀនអីទៀតបាទតោះហេ ហើយអញ្ចឹងមកឥឡូវសិហាចាប់ផ្ដើមយើងរៀនបើកឡានដំបូងយើងប្រាប់ហើយមកត្រួសហើយមិញហ៎ហើយឥឡូវវាអាចចាំខ្លះអឺពេលដែលមុននឹងយើងដេកគឺយើងកាច់សោវាសិននេះហើយវាលឺសំឡេងអញ្ចឹងឲ្យបាត់លឺសំឡេងតឹងតឹងតឹងហើយចាំយើងដេស្អប់ហ៎ បាទ បែរញើសហត់ បែកញើស បែរញើសអឺអញ្ចឹងពេលដែលយើងកាច់សោនឹងហើយយើងចាប់ផ្ដើមយើងចាប់ផ្ដើម ជាន់ហ្វ្រាំងហើយដេប៉ុន្តែឡានហ្នឹងមិនបាច់ជាន់ហ្វ្រាំងក៏ដេក៏បានដែរមិនគាត់ថាសំខាន់បើឡានខ្លះយើងជាន់ហ្វ្រាំងដេបានឆេះអញ្ចឹងមុននឹងជាន់ហ្វ្រាំងជាន់អីដេប្រាប់ម្ដងទៀតកុំឲ្យភ្លេចព្រោះមិញប្រាប់មកថាហើយអាកន្លែងជើងជាន់ហ្នឹងយើងប្រើជើងតាស្ដាំមួយណាជើងឆ្វេងមិនបាច់ប្រើទេជើងអាកន្លែងជើងជាន់ហ្នឹងគឺកែហ្វ្រាំងហើយនេះអង្គយ៉ាអញ្ចឹងពេលដែលយើងជាន់អង្គយ៉ាហ្នឹងគឺវាទៅមុខខ្លាំងហើយអញ្ចឹងពេលដែលយើងដេហើយយើងគ្រាន់តែ ដកពីប្រាំងហ្នឹងទៅគឺវាទៅមុខហើយយើងមិនបាច់ជាន់អង្គយ៉ាទេណាណាច្រឡំមិនបាច់ជាន់ហ្គាទេច្រឡំច្រឡំច្រឡំអង្គយ៉ាសំទោសបែងបែកងាងទៀតហើយហ្នឹងក្តៅពេកអញ្ចឹងចាប់ដើមដេកាច់មកខាងនេះកាច់យ៉ាដេអឺអឺដោះម៉ាស់រមងណាបាទដោយសារមានកូវីដប៉ុន្តែពាក់ម៉ាស់ប៉ុន្តែឥឡូវដោះម៉ាស់អាបន្ទាប់មកបន្ទាប់មកសិហាចន់ប្រាំង ជាន់ហ្វ្រាំងហើយជាន់ហ្វ្រាំងហើយយើងដាក់លេខមកជើងខាងនោះជើងទៅនោះជាន់ដល់ទេ ចិន ជាន់ដល់ទេ ចិនដល់ ជាន់ដល់ដាក់អស់ទៅមុខអស់ហើយឥឡូវជាន់ដល់មែន ចិនដល់ មើលដកមើលដកមើលអឺជាន់អឺហើយទៅជាន់ជាន់ណាហើយដល់ពេលដៃមួយមកចាប់ចាប់អានេះច្របាច់ចេះហើយទាញមកដាក់អក្សរ D អើចេះប្រាប់ម្ដងទៀតអក្សរ P នេះគឺសម្រាប់អឺឈប់ហើយលកកងអក្សរ O នេះគឺសម្រាប់យើងថយក្រោយហើយអក្សរ N នេះគឺសម្រាប់ដែលយើងឈប់ហើយដោះកងអាចរុញទៅមុខទៅក្រោយបានអក្សរ D នេះគឺយើងបើកលើផ្លូវរាបស្មើយើងបើកផ្លូវឆ្ងាយបែបបើកអក្សរ D ហើយលេខ2ហើយនឹង L L នេះគឺសម្រាប់ដែលយើងឡើងទួលឡើងភ្នំឬមួយក៏យើងជាប់ផុងអីចឹងយើងដាក់អក្សរនេះវាខ្លាំង OK OK អញ្ចឹងគឺយើងចាប់មកដាក់អក្សរ D ហើយជើងជាន់ឲ្យជាប់ជើងជាប់ជាប់ អី អក្សរ D អឺហើយទៅជាន់ហើយដកជើងតិចតិចហើយកុំជាន់ណាផ្សេងជាន់តែហ្នឹងបានហើយប្រឡែងជើងទៅមុខហើយណាហាជាន់ប្រាំងជាន់ប្រាំងតិចវិញយ៉ាទៅមុខតិចទៀតប្រឡែងទៅវាទៅមុខហើយអឺដោយសារវាជាប់ផ្លូវនឹងវាជាប់វាលែងទៅមុខហើយ ទឹកចានេះ អឺទេទេអឺចុយនឹងតិចបានបានហើយបានតិចបានហើយអឺអាជាន់ប្រាំង OK ហើយចឹងយើងចន់ចង់ក្រាតិចទៀតតិចបានហើយតិចបាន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 ហើយយើងជន់ប្រាំង OK ជន់ប្រាំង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 ប្រាំងជាប់ហើយទៅយើងចាប់អានេះពេលយើងឈប់ចាប់នេះដាក់ទៅអក្សរ D វិញអក្សរអក្សរ P វិញច្រឡំ D ចាប់ជាប់រុញទៅអក្សរ P OK ចឹងប៉ុណ្្នឹងរៀងចាំតិចដែរ ចាំ ចាំតិចហើយអត់តឲ្យហ៊ានទៅបើកឯណាទេបរៀននៅតែនឹងខ្លាចទៅមកវ៉ាវទៅបុកអីមិនទេមិញភ័យអត់ ភ័យតិចតិច ភ័យតិចតិចមែនភ័យតិចតិចទេអត់ភ័យខ្លាំងទេអឺហើយឥឡូវមានអារម្មណ៍មិនដែរថ្ងៃហ្នឹងនិយាយបែរមើលមកកាមេរ៉ាមានអារម្មណ៍មិន មានអារម្មណ៍ថា OK បានអីចឹងបិទ បាន OK ចឹងចឹងជំរាបលាផង ជម្រាបលាអ្នកនរគ្នា